ខ្ញុំនៅជាមួយឯងមិនមានការបំផ្លាញសំណាក់ខ្ញុំជាព្រះរបស់ឯងឈប់ទៅពួកគេទាំងនេះដែលគ្មានទោសជំទាស់ជាមួយនឹងលោកគួរតែខ្មាស់ឲ្យអាម៉ាស់មុខពួកគេគ្មានស្អីនោះទេពួកគេដែលមានសក្ដិប្រឆាំងជាមួយឯងគួរតែគ្មានអ្វីនោះទេយើងគួរតែកាន់ដៃស្ដាំរបស់ឯងនិយាយជាមួយឯងកុំខ្លាចយើងជួយឯងឈប់ទៅឆ្លងកាត់រឿងនេះម្ដងទៀតទៅលោកម៉ាសលសាក់សិពីបីអ្នកនិយាយថាពួកគេបានឃើញឡានបីតែពួកគេអត់ឃើញឡានទី
ไรแต่ลูกทนายทารกลานที่ใบเคยลานระบอกขยมคือบ้านบกลานที่ปีนี่คือเชี่ยคือเชี่ยกับไรแต่เพชรทะเลจบหายตั้งดีโน่ในปีกลางคีเก็บบ้านคอมพิวเตอร์ยึดมาแทนระบุระบอกคีคลังนะหายในจุดนัดมุ้ยดีโน่เป็นสาวสิบปีได้ในใจทับบุกเกินในจมูกเก็บปีมาถึงไงหายไม่ใช่ในประตูโปรสเตอร์ริกาธาโกนีเอกปีได้บ้านลุยในสัปดาห์มุนรมแต่ประปีในตีตีมันเปิดผลิตบอลมาดอนในขนมแฮกกาบุกเนี่ยนี่นกุจิปูระบกเกตีโอเคปูเกก็หอบนุตีมันไหนตีเกนุตีนุดีโนเกนุตีนุคือเกนุตีนุลูกมาสอนลูกคือจิมนุตเต้มันเนี่ยแต่อันนึกอะไรดีโนในแฮกกาหนี่ขมีพลัดได้เรื่องนี้กำลังตีนี่มันการเงินนุตีเพชรนี่มันการเงินตี
2សប្តាហ៍ក្រោយមកមានអ៊ីនក្រាមនិយាយសញ្ញាទីនេះទៅលោកអ៊ីនក្រាមតូប៊ីម៉ាសលខ្ញុំត្រូវការខ្ចីម៉ាស្ទ័ររបស់លោកដើម្បីការប្រកួតនៅឌីលីអនសំតើគុណប្រុសហើយចាប់ប្រកួតឡានម៉ាស្ទ័ររបស់យើងនៅឌីលីអនតើជាអ្វីសម្រាប់យើងទៅពេលដែលខ្ញុំឈ្នះខ្ញុំឲ្យឡានទៅលោកពាក់កណ្ដាលនោះគឺវាមានតម្លៃ4លានដុល្លារសម្រាប់លោកខ្ញុំក៏ចូលចិត្តដែរខ្ញុំខលទៅជូលីសិនអត់អីទេឆាប់ទៅទៅអ្នកទាំងអស់គ្នាឈ្មោះរបស់យើងមកគេជាមិត្តរបស់យើងតើចូលនៅខាងក្នុងដែរទេនៅតាមផ្លូវជាមួយមនុស្សអក្រក់បើរឿងនេះដំណើរការពួកយើងត្រូវការចាប់ដើមលើរឿងនេះចុះវិញយ៉ាងម៉េចដែរពួកយើងមិនតន់តតទៅគ្នាឡើយទេតែពួកយើងព្យាយាមយើងគឺហ្វេនពួកយើងនៅរយៈនេះទេយើងដឹងនៅរយៈពេល1ម៉ោងទៀតហេអរគុណសម្រាប់ការទុកវាហើយអរគុណអ៊ីនក្រាមឲ្យខ្ញុំផងណាអរគុណណាអញ្ចឹងតើអ្នកគិតយ៉ាងម៉េចដែរទេឡានអាមេរិកដំបូងដើម្បីឈ្នះឌីលីអនប៉ិតហើយលោកមានការចេញនោះទីមកណាចង់បានឡាននេះក្នុងការប្រកួតណាពីអ្នកណាដឹងថាការប្រកួតនៅទីណារហូតដល់លោកមានការចេញនោះទីខ្ញុំចង់ដឹងថាតើលោកបើកឡានទៅណាដែរតាប់មកប៉ិតហើយនៅខាងក្រោមពួកយើងដឹងថាវានៅកាលីហ្វ័រញ៉ាតែពួកយើងអត់នៅកន្លែងច្បាស់ហើយពួកយើងដឹងថាមានរំអ្នកគឺជាអ្នកបែបនេះអូខេយើងបាត់មួយកាលីហ្វ័រញ៉ាពិតជារត់ដល់ធំហើយលោកចាំថាខ្ញុំជាមនុស្សស្រីលេខ1នេះចាប់ដែរទីគឺលេខ1អូខេតើលេខ1របស់នាងនេះប្រាប់ថាយ៉ាងម៉េចមានការប្រជុំអ្នកបើកឡាននៅពេលយប់មុនពេលប្រកួតនោះលោកបានន័យថាលោកមានពេល45ឬក៏ដាប់ឲ្យយើងទៅទីក្រុងនោះយប់ហើយនៅកាលីហ្វ័រញ៉ាផងដែរការប្រកួតពិតជាល្អមែនបញ្ហារបស់នាងគឺចេះល្អពួកយើងឆាប់ទៅទៅរយៈពេល45ហើយវ៉ូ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 ហេឈប់ឈប់ឈប់អើនេះមិនទៅណាទេលោកប្រកាសឲ្យស្រាប់មែនទេហើយអ៊ីនក្រាមគឺបន្តឡានចោលនៅក្នុងនេះម្ចាស់មុនមួយទីហើយគេប្រហែលជាចាក់ចាញ់ទីរត់ហើយមានការបំបែកចាញ់ទៀតផង44ម៉ោងហើយនៅសល់59នាទីចាប់ឡានអូខេអូយើងប្រហែលជាទម្លាក់នាងនៅក្រសាំងឬក៏អ្វីមួយទៅអេសម្លាញ់ស្ដាប់ណាអាយចង់ឲ្យនាងទៅតាមវិញទីយើងត្រូវការឲ្យនាងចេញអាយស្ដាប់តាមយើងទៅសម្លាញ់យើងអាចបើកឡានដូចជាការចាក់ចេញនាងជាមនុស្សឈួតថ្ងៃឯងដល់ទេនាងនិយាយច្រើនណា